លោជម្រាបសួរចានេះខ្ញុំមើលចាននេះចាថ្ងៃនេះមានរបស់ល្អចង់មកណែនាំដល់បងបងនេះមានបញ្ហាខាងផ្នែកចសៃសក់ណាដូចជាមានបញ្ហាខាងសក់ជ្រុះឆក់ត្បែកឬក៏ចង់បដិលពុះមាត់ជើងសក់រោមចិញ្ចើមជាដើមចាហ្នឹងហើយផលិតផលហ្នឹងមានឈ្មោះថា Blend X ហ្នឹងហើយ Blend X វាជាប្រភេទសេរ៉ូមបដិលសក់បដិលរោមហ្នឹងហើយសម្រាប់បងបងដែលមានបញ្ហាខាងផ្នែកចសៃសក់អាចប្រើជាមួយ Blend X ហ្នឹងបានដូចថាការវិធីការប្រើងាយងាយដូចថាយើងចង់បដិលកន្លែងណាយើងយកវាទៅបាញ់ចំកន្លែងដែលយើងចង់បដិលហ្នឹងហើយដូចថាយើងចង់បដិលសក់អញ្ចឹងយើងគ្រាន់តែយកវាទៅបាញ់ចំកន្លែងដែលយើងចង់បដិលសក់ចឹងណាហើយយើងបាញ់ហើយយើងយកដៃឈ្លីឈ្លីទៅវាជ្រាបចូលក្នុងស្បែកក្បាលរបស់យើងហ្នឹងហើយសម្រាប់អ្នកដែលចង់បដិរោមចិញ្ចើមគ្រាន់តែបាញ់ដាក់ដៃហើយយកទៅច្បិតច្បិតលើរោមចិញ្ចើមយើងហ្នឹងហើយសម្រាប់បងបងដែលចង់បដិពុំមាត់ហ្នឹងហើយបាញ់ដាក់ដៃហើយយកទៅឈ្លីចំកន្លែងដែលយើងចង់បដិហ្នឹងហើយឈ្លីចោះឈីឡើងហើយជាការស្រេចហ្នឹងហើយសម្រាប់បងបងដែលមានបញ្ហាខាងផ្នែកសរសៃសក់អាចប្រើជាមួយ Valen X ហ្នឹងបានចាសម្រាប់ព័ត៌មានរំអិតអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើបានចាអរគុណជម្រាបលា